សុខសប្បាយទាំងអស់គ្នាលោកអ្នកបងប្អូន Hallelujah ហើយតែសុខសប្បាយដោយសារតែព្រះអង្គគង់នៅខាងយើង Amen បានមានសាតាំងនៅក្រោមបាតជើងយើងលោកអ្នកបងប្អូនអ្នកខ្ញុំជាអ្នកដែលមានជ័យជំនះលឺអ្នកមានជ័យជំនះទៅទៀតដោយសារព្រះអង្គរបស់យើងគង់នៅខាងយើង Amen Amen Hallelujah ខ្ញុំរំភើបនៅពេលដែលខ្ញុំមានឱកាសចែកចាយឬក៏ស្ដាប់នៅទីបន្ទាល់ឬក៏អាននៅព្រះបន្ទូលរបស់ព្រះអង្គខ្ញុំជឿជាក់ថាជារៀងរាល់ថ្ងៃនៅពេលដែលយើងធ្វើការនៅពេលយើងសិក្សាព្រះបន្ទូលគឺជាពេលដែលយើងបានរៀនសូមតែងតែរំពឹងអស់លោកអ្នកបងប្អូនជារៀងរាល់ពេលដែលអស់លោកអ្នកបងប្អូនភ្ញាក់ឡើងជារៀងរាល់ពេលព្រឹកព្រលឹមរំពឹងថាអស់លោកអ្នកបងប្អូននឹងរៀនបានអ្វីមួយពីព្រះអង្គថាព្រះអង្គថ្ងៃនេះជាថ្ងៃថ្មីទូបង្គំចង់រៀនអ្វីមួយថ្មីជួបបង្គំចង់ទទួលបទពិសោធន៍អ្វីមួយថ្មីទូបង្គំចង់ឡើងទៅកម្រិតថ្មីទូបង្គំចង់មានសមត្ថភាពនិងលទ្ធភាពថ្មីហើយព្រះអង្គមិនមែនជាព្រះដែលមានចិត្តកំណាញ់ទេព្រះអង្គតែងតែឲ្យលោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំជឿថាព្រះអង្គនឹងជួយអស់លោកអ្នកបងប្អូនខ្ញុំឡើងទៅកម្រិតថ្មីមួយទៀតតាមរយៈមេរៀនរបស់យើងមិនមែនពាក្យរបស់ខ្ញុំក៏ទៅដែរខ្ញុំស្រង់យកពីពាក្យចេញមកពីព្រះបន្ទូលរបស់ព្រះអង្គម្ចាស់មេរៀននេះគឺនាយកអំពីតំណែងតំណងតាមរយៈការអត់ទោសនៅពេលដែលអស់លោកអ្នកបងប្អូនចង់មានតំណែងតំណងជាមួយអ្នកណាម្នាក់បើសិនជាគ្មានការប្រណីសន្តោសបើសិនជាគ្មានការអត់ទោសទេនោះវាមិនងាយស្រួលសម្រាប់លោកអ្នកបងប្អូនបានបង្កើតតំណែងតំណងជាមួយអ្នកណាម្នាក់ទេវានឹងតែងតែមានរបងនៅរាំងរបងរាំងនៅពីមុខអស់លោកអ្នកបងប្អូនចង់ចូលទៅគឺចូលអត់កើតដោយសារមានរនាំងមួយបានរាំងរនាំងនៃការប្រកាន់រនាំងនៃការចាប់កំហុសរនាំងនៃការមិនអត់អន់ទោសឲ្យគឺយើងមិនអាចមានទំនាក់ទំនងជាមួយអ្នកនោះតតែសោះខ្ញុំតែងតែឮគេនិយាយថាចេះអ្នកដែលឈឺចាប់នឹងបង្កឲ្យអ្នកដទៃទៀតឈឺចាប់ឲ្យតែយើងមានទំនាក់ទំនងជាមួយអ្នកនោះអញ្ចឹងមែនទេអស់លោកអ្នកបងប្អូនគេថា hurt people hurt people មនុស្សអស់លោកអ្នកបងប្អូនប្រហែលអ្នកនៅលើផែនដីនេះបើអ្នកណាស្ដាប់មើលមេរៀនខ្ញុំពីម៉ោងទី1ប្រហែលជាលោកអ្នកបងប្អូនអត់ហ៊ានឆ្លើយទេតាមមើលយ៉ាងបើមកអ្នកចង់បានយុត្តិធម៌នៅលើផែនដីនេះសូមលើកដៃបានចង់បានយុត្តិធម៌បាទបាទខ្ញុំគិតថាពិភពលោកនេះអត់យុត្តិធម៌ទេបាទអេមែនមែនទេបាទមែនអត់មែនទេចង់បានយុត្តិធម៌អស់លោកអ្នកបងប្អូនខ្ញុំជឿថាពិភពលោកនេះអត់យុត្តិធម៌ទេបើសិនជាពិភពលោកនេះបើសិនជាព្រះអង្គយុត្តិធម៌ខ្ញុំមិនដែលមានឱកាសឈរនៅពីមុខអស់លោកអ្នកបងប្អូនទេខ្ញុំត្រូវបានកាត់ទោសកាត់ទោសថ្កល់ទោសដោយសារតែរាល់ទាំងកំហុសរាល់ទាំងអំពើបាបដែលខ្ញុំបានប្រព្រឹត្តនៅពេលដោយសារតែពិភពលោកដោយសារតែព្រះអង្គគឺលើសអំពីភាពយុត្តិធម៌ដែលពិភពលោកទន្ទឹងរង់ចាំចង់បានទៀតនៅពេលដែលព្រះអង្គបានឃើញកំហុសអស់លោកអ្នកបងប្អូននៅពេលដែលព្រះអង្គបានឃើញកំហុសរបស់ខ្ញុំព្រះអង្គញញឹមព្រះអង្គនៅអត់ឲ្យអាចកែបានអាចកែបាននៅពេលព្រះអង្គឃើញកំហុសមិននៅពេលអ្នកណាគេអ្នកណាម្នាក់ឃើញកំហុសគេថ្កល់ទោសគេថ្កល់ទោសគេថ្កល់ទោសថ្កល់ទោសក៏ប៉ុន្តែនៅពេលព្រះអង្គឃើញកំហុសថាអត់អីអាចកែបានទោះបីជាកំហុសអ្នកនោះធំប៉ុណ្ណាក៏ដោយបើសិនជាចង់បានយុត្តិធម៌អត់ល្អទេលោកអ្នកបងប្អូនមែនទេមិនក៏មិនចង់បានយុត្តិធម៌ឯងយុត្តិធម៌ចង់និយាយថាអ្វីដែលយើងធ្វើគឺយើងទទួលបានអញ្ចឹងមែនអត់មែនចឹងអត់លោកអ្នកបងប្អូនអញ្ចឹងឯងអានឹងយុត្តិធម៌របស់ខ្ញុំប្រឹងធ្វើអាហ្នឹងជាបរិយទាំងកិច្ចការដែលយើងធ្វើទាំងអស់សុទ្ធតែបានលទ្ធផលមកយើងទាំងអស់វាមិនវិវលធំហើយមិនចឹងអត់មិនចឹងអត់តែព្រះអង្គផ្ទាល់ទ្រង់មានព្រះហឫទ័យប្រណីសន្តោសព្រះអង្គមើលហោះមើលរំលងហើយព្រះអង្គបានឆ្នៃអស់លោកអ្នកបងប្អូនហើយនិងខ្ញុំឲ្យក្លាយទៅជាមនុស្សមួយ
ដែលព្រះអង្គទ្រង់សព្វប្រទេសព្រះអង្គលើកអស់លោកអ្នកបងប្អូនខ្ញុំឡើងយ៉ាងខ្ពស់យើងមើលមុនពេលដែលយើងស្គាល់ព្រះអង្គទាំងអស់លោកអ្នកបងប្អូនហើយនៅខ្ញុំមុនពេលដែលស្គាល់ព្រះអង្គយើងទៅមើលទៅរូបភាពរបស់យើងគឺយើងរស់នៅក្នុងសង្គមនៃពិភពលោកមួយដែលជាពិភពលោកមួយដែលមានអំពើបាបដែលពេញទៅដោយបញ្ហាគ្រប់គ្នាគ្មាននរណាម្នាក់មានបំណងចង់ប្រព្រឹត្តអាក្រក់សោះក៏ប៉ុន្តែដូចតែលោកគ្រីស្ទូតប៉ូលគាត់និយាយថាកិច្ចការល្អណាដែលខ្ញុំចង់ធ្វើគឺខ្ញុំមិនធ្វើកិច្ចការណាដែលខ្ញុំបែរជាមិនចង់ធ្វើទៅវិញខ្ញុំជ្រើសរើសធ្វើវាអញ្ចឹងជាងបានមានន័យថាម៉េចបានន័យថាគឺបាបគឺក្រឹតវិន័យល្អក៏ប៉ុន្តែបាបនៅសេសសល់នៅក្នុងជីវិតខ្ញុំចេះតែជំរុញខ្ញុំឲ្យធ្វើអាក្រក់អញ្ចឹងលទ្ធផលនោះវាបានប៉ះពាល់ដល់លោកអ្នកបងប្អូនជាងពិភពលោកនេះគឺមានព្រួញបាញ់មកលោកអ្នកបងប្អូនដូចជាស្អីកន្លែងទៅហ្នឹងគឺគេកុហកយើងហើយយើងខឹងណាអ្នកហ្នឹងមិនគួរកុហកខ្ញុំសោះនៅពេលគេកុហកសុវ័យចិត្តអត់លោកអ្នកបងប្អូនសុវ័យអត់មកថាសុវ័យគេកុហកខ្ញុំអត់ទេខឹងណាអត់មានអីទៀតទេស្អីគេនោះស្អីគេអូគេស្អប់យើងសុកសុកតែបើស្អប់យើងមិនមកស្អប់ខ្ញុំចឹងខ្ញុំមិនដឹងខ្លួនផងហ្នឹងមិនក៏ស្អប់ខ្ញុំបាញ់គេបាញ់កុហកគេបាញ់សម្អប់មិនអីវាទៀតស្អីគេនោះស្អីគេនោះអាមិនខ្ញុំមិនដឹងអីផងមិនបានធ្វើខុសអីមិនមកនិយាយដើមខ្ញុំចឹងបាទមានអីទៀតទេស្អីគេនោះស្អីគេបាទចំណែនហើយឈ្នាននេះអាខ្ញុំទឹកមកស៊ីបានម៉ូតូជីមួយមកចំណែនឈ្នាននេះមកខ្ញុំមកផឹងប្រឹងរស់ចង្អប់ហើយមិនមកឈ្នាននេះមកខ្ញុំចឹងមែនទេបាទនៅពិភពលោកចឹងមានអីទៀតទេស្អីគេនោះខ្ញុំហងសាប់សុកសុកខ្ញុំមិនដឹងអីផងមកខឹងចង្អាប់ចង្អល់នៅមុខខ្ញុំយើងខ្ញុំអត់ដឹងផងហ្នឹងបាទអញ្ចឹងព្រួញវាចេះបាញ់មកយើងមានអីទៀតអត់ស្អីគេហ្នឹងបាទក្បត់ចិត្តអូប្រឹងស្មោះត្រង់ជាមួយគេមានចិត្តភក្តីភាពសពបែបសពយ៉ាងលេងមកក្បត់គ្នាស្រួលស្រួលអញ្ចឹងហើយមិនក៏អញ្ចឹងមានអីទៀតទេភ្នែកខ្ញុំមកយើងអ៊ីវតិចណាហើយមកស្កល់ទោសយើងទេអញ្ចឹងហើយមិនទៀតមានអីទៀតស្អីគេហ្នឹងបាទមើងងាយយើងបន្តៀបបន្ថោកយើងមានទៀតទេបាទគឺមកចោតប្រកាន់យើងមានទៀតទៀតគឺមករំលោភបំពានលើយើងអស់លោកអ្នកបងប្អូននឹងមិនទេព្រួញនីមួយនីមួយនៅពេលបាញ់ចំយើងឈឺបាញ់បាប់អូយឈឺបាញ់ព្រួញមកទៀតឈឺមែនតើបាញ់ព្រួញមកទៀតឈឺមែនតើដល់ពេលបាញ់យូរយូរទៅលោកអ្នកបងប្អូនគឺដើរអញ្ចឹងដើរអញ្ចឹងដើរអញ្ចឹងហើយតែយើងអាចរស់នៅក្នុងជីវិតមួយដែលអញ្ចឹងបានទេអ្នកខ្លះអស់លោកអ្នកបងប្អូនដឹងមិនទេមុខគាត់ស្អាតណាមុខគាត់សង្ហាណាក៏ប៉ុន្តែដល់ព្រួញបាញ់ចំគាត់ច្រើនពេកមុខគាត់ទៅយើងអញ្ចឹងមកតាំពិតគាត់អត់ចង់ធ្វើអញ្ចឹងទេបាទខ្ញុំដងគឺអត់សូវស្អាតណាបាទអត់សូវស្អាតខ្ញុំខ្លួនឯងមុនពេលខ្ញុំស្គាល់ព្រះអង្គមើលរូបថតផ្ទឹមគ្នាគឺខុសគ្នាដោយសារអីព្រួញបាញ់ចូលមកចំខ្ញុំគឺខ្ញុំអត់ដឹងរបៀបយកព្រួញនឹងចេញទេអត់ដឹងទេហើយដល់អញ្ចឹងអស់លោកអ្នកបងប្អូនដឹងមិនទេដោយអ្នកអត់ទាន់ស្គាល់ព្រះអង្គហើយយើងដើរប្រាប់គេអូខ្ញុំមិនដឹងគេមិនទេណាសុកសុកគាត់នោះមកស្អប់ខ្ញុំមែនទេគឺយើងដើរប្រាប់ពីការឈឺចាប់របស់យើងដើរប្រាប់គេអូណែនឹងមិនទេខ្ញុំសុកសុកលេងគេមកនិយាយដើមខ្ញុំខ្ញុំមិនដឹងអីសោះអត់បានធ្វើអីដាក់អ្នកនឹងសោះសុកសុកអូគេមកធ្វើអញ្ចេះអូសុកសុកគេមករំលោភបំពានលើខ្ញុំគឺជាអ្នកដែលមិនទាន់ជឿនៅឡើយគឺគេចុះចិត្តដើរប្រាប់អ្នកដតីទៀតអំពីការឈឺចាប់របស់គេនៅពេលប្រាប់ទៅគេចង់បានអីគេចង់បានអីគឺការថ្នាក់ថ្នមលួងលោមក
ំសាន្តចិត្តអូនឹងហើយអ្នកឯងអូ for you អមនុស្សដែរកំសត់អើយខ្ញុំអាណិតអ្នកឯងណាស់ហេតុអីក៏គេមកធ្វើបាបអ្នកឯងអញ្ចឹងមិញហ៎មិនគួរណាស់អញ្ចឹងសោះអូខ្ញុំពិតជាឈឺចាប់មែនតើនឹងអែលខ្នងតិចទៅយើងចាប់ផ្ដើមយំមកអឺនឹងហើយខ្ញុំពិតជានេះដល់ពេលយំឈឺចាប់តិចទៅអូអូមានអារម្មណ៍ធូរតិចប៉ុន្តែចេញទៅបាទចេញទៅចេញទៅមិញមិញដែលក៏នឹងអែលខ្នងតិចនឹងអាព្រួយនឹងនៅដដែលនឹងមែនទេអាបញ្ហានឹងនៅដដែលនឹងបន្ទុកនឹងនៅដដែលនឹងតែគាត់នឹងអែលខ្នងតិចខ្ញុំមិនដឹងអំពីលោកអ្នកបងប្អូនខ្ញុំក៏ចង់ដែរមុនពេលខ្ញុំស្គាល់ព្រះជាម្ចាស់ខ្ញុំមានព្រួយមានបញ្ហាមានបន្ទុកមានការដែលគេមកដាក់មកលើខ្ញុំខ្ញុំយកទៅប្រាប់អ្នកដទៃទៀតឲ្យគេអាណិតខ្ញុំមិនសមទេមិនសមទេមិនសមចេះមិនសមចោះគឺមានបញ្ហាសពបែបសពយ៉ាងលោកអ្នកបងប្អូននេះវាជាការពិតមែនតានៅក្នុងជីវិតរបស់មនុស្សខ្ញុំមកដឹងពីលោកអ្នកបងប្អូនប៉ុន្តែខ្ញុំមានបញ្ហាអស់ទាំងនឹងចូលមកកាន់ជីវិតខ្ញុំមានច្រើនលើសពីនឹងទៀតនឹងគ្រាន់តែជាការឧទាហរណ៍ដើម្បីឲ្យអស់លោកអ្នកបងប្អូនបានយល់បានដឹងក៏ប៉ុន្តែបន្ទាប់ពីយើងស្គាល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទព្រះអង្គបានមានព្រះបន្ទូលថាអស់អ្នកដែលនឿយហត់អស់អ្នកដែលនឿយហត់នឹងមានបន្ទុកធ្ងន់ហើយចូលមករកខ្ញុំព្រះអង្គថាអ្នកឯងតែត្រូវគេបាញ់ព្រួយមកចំអ្នកឯងដែលមានបញ្ហាអ្នកឯងដែលមានបន្ទុកអ្នកឯងដោះស្រាយមិនចេញមករកខ្ញុំមករកខ្ញុំខ្ញុំនឹងឲ្យអ្នករកគ្នាបានសម្រាកនេះគឺជាបញ្ហាអស់លោកអ្នកបងប្អូនគឺបញ្ហានេះមិនមែនកើតចំតែអស់លោកអ្នកបងប្អូនទេកើតរហូតទៅដល់ព្រះយេស៊ូវគ្រីស្ទទៀតគឺព្រះយេស៊ូវគ្រីស្ទបានយាងមកលើផែនដីនេះព្រះអង្គអត់បានប្រព្រឹត្តអំពើបាបទាល់តែសោះព្រះអង្គគឺជាព្រះជាម្ចាស់គ្រប់ទីកន្លែងដែលព្រះអង្គធ្វើដំណើរទៅព្រះអង្គតែងតែផ្ដល់ពរនៅគ្រប់ទីកន្លែងនោះព្រះអង្គតែងតែព្យាបាលមនុស្សព្រះអង្គតែងតែប្រោះអ្នកខ្វះឲ្យមើលឃើញព្រះអង្គតែងតែប្រោះអ្នកថ្លង់ឲ្យលឺឡើងវិញព្រះអង្គតែងតែប្រោះធ្វើការអស្ចារ្យប្រោះអ្នកស្លាប់ឲ្យរស់ឡើងវិញក៏ប៉ុន្តែសួរថាអ្នកណាជាអ្នកសម្លាប់ព្រះយេស៊ូវគ្រីស្ទគឺពួកនឹងឯងដែលព្រះអង្គព្យាបាលកូនគេនឹងឯងអ្នកដែលព្រះអង្គប្រោះបងប្អូនគេឲ្យរស់ឡើងវិញនឹងឯងគឺបានចោតប្រកាន់ព្រះយេស៊ូវគ្រីស្ទដូចគ្នាអស់លោកអ្នកបងប្អូនស្រាប់តែនៅពេលគេចោតប្រកាន់គឺថ្ងៃមួយគឺព្រះអង្គមានប្រជជនរស់ឡើងវិញដោយសារអីគឺព្រះអង្គបានទទួលយកអំពើបាបនៅពិភពលោកទាំងមូលយកមកដាក់លើព្រះអង្គបានទធានាទទួលយកទាំងអស់ហើយថាកុំចោតប្រកាន់កូនប្រុសកូនស្រីអំពើបាបរបស់កូនប្រុសកូនស្រីយើងកុំចោតប្រកាន់គាត់ក៏ប៉ុន្តែយើងនឹងការពារគាត់យើងនឹងយកជីវិតរបស់យើងដាក់ទុនដើម្បីទិញគេបានមកវិញគឺព្រះអង្គត្រូវបានទៅឆ្កាងនៅលើឈើឆ្កាងដើម្បីធានាដើម្បីរាប់រងដើម្បីទិញនៅគេឈ្មោះនិងកិត្តិយសរបស់លោកអ្នកបងត្រូវមានសាតាំងបានជួនសំលើកឡើងវិញថានេះជាកូនខ្ញុំនេះជាកូនខ្ញុំដែលមានតម្លៃសូមគុំប្រមាថកូនខ្ញុំទៀតនេះជាកូនខ្ញុំដែលខ្ញុំបានដាក់អត្តសញ្ញាណឲ្យនៅពេលដែលប្រងបានរស់ឡើងវិញសាវកម្នាក់ថាអត់ជឿទេវាមិនដែលមនុស្សស្លាប់ឲ្យរស់ឡើងវិញទេទាល់តែឃើញទាល់តែឃើញនឹងមុខទាល់ទៅខ្ញុំយកដៃខ្ញុំប៉ះកន្លែងនឹងសម្លាក់នោះបានគាត់ជឿលោកថូម៉ាស់គាត់និយាយយូហាន20 27ដល់ 28 បំទាប់មកប្រងមានព្រះបន្ទូលទៅលោកថូម៉ាស់ថាមើលដៃខ្ញុំនេះចូលដាក់ម្រាមដៃអ្នកមកហើយដាក់ដៃអ្នកទៅនៅត្រង់ឆ្អឹងជំនីខ្ញុំចូលជឿទៅកុំរឹងរូសមិនព្រមជឿដូច្នេះលោកថូម៉ាស់ទូលប្រងថាប្រង
ពិតជាព្រះម្ចាស់ជាព្រះម្ចាស់របស់ទូព្រះបង្គំមែន Hallelujah សូមទេសដោយសរសើរដល់កាំងព្រះអង្គអស់លោកអ្នកបងប្អូនព្រះអង្គរបស់ទូបង្គំមែនបន្ទាប់ពីយើងជឿទៅដល់ព្រះអង្គបន្ទុកនោះឲ្យទៅដល់ព្រះអង្គនៅពេលដែលរាល់តែបន្ទុកឲ្យទៅដល់ព្រះអង្គព្រះអង្គជាអ្នកព្យាបាលចឹងលោកអ្នកបងប្អូនដែលជាអ្នកជឿព្រះអង្គគឺត្រូវមានជំនឿអនុញ្ញាតឲ្យព្រះជាអង្គម្ចាស់ព្យាបាលយើងនៅពេលដែលយើងជួបមួយម្នាក់ផ្សេងផ្សេងគឺយើងមិនប្រាប់គាត់អំពីដំបៅរបស់យើងទេគាត់យើងអត់ប្រាប់គាត់ក៏ប៉ុន្តែយើងប្រាប់គាត់អំពីស្នាមសម្លាក់ដែលត្រូវបានជាសះស្បើយគឺយើងបានជាសះស្បើយរួចហើយដោយសារតែព្រះអង្គបានជួយយើងឲ្យជាសះស្បើយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអត់បានគឺព្រះអង្គបានព្យាបាលយើងប្រាប់ពីសម្លាក់គឺព្រះយេស៊ូវគ្រីស្ទបានប្រាប់ថូម៉ាស់ពីសម្លាក់របស់ព្រះអង្គកន្លែងនឹងមែនតាកន្លែងនឹងវាឈឺមែនកន្លែងនឹងវាមានបញ្ហាមែននេះឃើញទេនេះជាសម្លាក់កន្លែងនឹងឈឺមែនក៏ប៉ុន្តែបានជារួចហើយដោយសារតែព្រះអង្គម្ចាស់ដែលជាព្រះទ្រង់មានអំណាចលើសេចក្តីស្លាប់ទ្រង់បានអំណាចមានអំណាចលើភាពពិការពិរាផ្សេងផ្សេងដែលមនុស្សទទួលគឺយកដាក់លើព្រះអង្គទាំងអស់គឺយើងឃើញតែសម្លាក់តែប៉ុណ្ណោះអេមែនជាកម្មាមកល្បិចវាមកដាក់យើងមកខ្សឹបប្រាប់យើងនិយាយអំពីដំបៅព្រះយើងមើលជាបាត់ហ្នឹងកាលមុនដួលម៉ូតូកន្លែងជគុកហ្នឹងជាតាបាទជាតាកាលមុនបាក់ជើងតែឥឡូវយើងដើរបានទេតាបាទកាលមុនយើងគ្រុនឥឡូវយើងជាបាត់ទេតាកាលមុនយើងចូលពេទ្យឥឡូវយើងចេញមកពីពេទ្យបាត់ទេតាបាទប៉ុន្តែយើងនៅរំលឹកនឹងពេលនោះអីទៀតគឺយើងបានជាសះស្បើយរួចហើយសូមទេសដៃសរសើរដល់កម្មការអស់លោកអ្នកបងប្អូន Hallelujah ចឹងតារបៀបណាដើម្បីជួសជុលតាមមានឋានៈអីដើម្បីដោះស្រាយជាមួយនឹងការឈឺចាប់អស់ទាំងនឹងតាមមានឋានៈអីទៅឋានៈដែលព្យាបាលអស់ទាំងនឹងគឺទៅរកព្រះជាម្ចាស់ហើយរៀនអត់ទោសដល់មនុស្សនៅ2កូរិនថូស5 17 19ថាប្រសិនបើអ្នកណាម្នាក់នៅរួមជាមួយព្រះគ្រីស្ទអ្នកណាក៏ដោយទៅរកព្រះគ្រីស្ទអ្នកណាក៏ដោយចូលរួមមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីអើវ៉ៃពីតអតីតកាលបានកន្លងផុតទៅបច្ចុប្បន្នកាលគឺបានថ្មីដោយសារតែព្រះបានរំដោះយើងឲ្យថ្មីអតីតកាលកាលថ្កល់ទោសផ្សេងផ្សេងគឺបានកន្លងផុតទៅហើយអ្វីទាំងអស់បានប្រែមកជាថ្មីវិញការទាំងនោះកើតមានកើតមកពីព្រះអង្គម្ចាស់អ្វីដែលថ្មីគឺព្រះអង្គជាអ្នកឲ្យមកដល់អស់លោកអ្នកបងប្អូនអ្នកខ្ញុំដែលសម្រោះសម្រួលវ៉ាវព្រះអង្គសម្រោះសម្រួលអស់លោកអ្នកបងប្អូនហើយនៅខ្ញុំឲ្យជានាងនឹងព្រះអង្គវិញដោយសារព្រះគ្រីស្ទហើយប្រទានឲ្យយើងបានមានមុខងារយើងបានជាហើយយើងមានមុខងារជាអ្នកសម្រោះសម្រួលធ្វើឲ្យវាស្រួលឲ្យវាស្រស់ស្រួលឲ្យស៊ីសង្វាក់ឲ្យចូលថ្លុងស្រស់ស្រួលសម្រោះសម្រួលមនុស្សឲ្យជានាងនឹងព្រះអង្គដោយមិនប្រកាន់ទោសគេឡើយព្រះអង្គក៏ដាក់ព្រះបន្ទូលនៃការសម្រោះសម្រួលនេះមកក្នុងយើងដែរដំបូងយើងឈឺយើងឈឺចាប់បន្ទាប់មកយើងឈឺចាប់ទៅព្រះអង្គព្យាបាលយើងបន្ទាប់មកព្រះអង្គព្យាបាលយើងហើយព្រះអង្គបញ្ជូនយើងធ្វើជារាជជាទូតចេញទៅដើម្បីសម្រោះសម្រួលដើម្បីជួយព្យាបាលដល់អ្នកដទៃទៀតដែលមានបញ្ហាស្រដៀងគ្នាជាមួយនឹងអស់លោកអ្នកបងប្អូនហើយនៅខ្ញុំនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូននៅខ្ញុំបើមិនចាំអីនៅក្នុងមេរៀនរបស់ខ្ញុំនេះគឺចាំ3ចំណុចនេះអានេះជាចំណុចដែលនេះគឺខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានចាំការអត់ទោសគឺជាមួយឆាកជីវិតរបស់លោកអ្នកបងប្អូនហើយខ្ញុំតែម្ដង
បើសិនជាលោកអ្នកបងចង់រស់ស្រួលនៅក្នុងជីវិតនេះទៅរៀនអំពីការអត់ទោសហើយក្នុងជីវិតនេះមាន3ផ្នែកដែលសំខាន់ជួយឲ្យអស់លោកអ្នកបងប្អូនខ្ញុំរស់នៅក្នុងជីវិតដែលស្រួលជាងមុនតិចចំណុចទី1ត្រូវតែពូកែអត់ទោសរៀនអត់ទោសចំណុចទី2ត្រូវតែគិតតែរឿងរាល់ថ្ងៃខ្ញុំត្រូវតែជាអ្នកប៉ុនអត់ទោសទី2ត្រូវតែអ្នកដែលប៉ុនផ្សះផ្សាប៉ុនផ្សះផ្សាទី3ត្រូវតែជាអ្នកដែលប៉ុនស្ដារចេះស្ដារទំនាក់ទំនងដែលបាក់បែកជាមួយអ្នកដទៃនឹងស្ដារនឹងវិញទី1ចេះអត់ទោសទី2ផ្សះផ្សាទី3ស្ដារទំនាក់ទំនងដែលបាក់បែកនឹងឲ្យមានទំនាក់ទំនងឡើងវិញបើសិនធ្វើតែផ្សះផ្សាទេអត់មានទំនាក់ទំនងអត់មានប្រយោជន៍ទេគឺនៅតែមានអារម្មណ៍សង្ស័យនៅមានកាលយល់ច្រឡំតាមទៀតចឹងតែងតែគិតអត់ទោសសាសាស្ដារឡើងវិញមាន5 6ចំណុចដែលខ្ញុំចង់លើកយកមកប្រាប់អស់លោកអ្នកបងប្អូនផ្នែកការអត់ទោសការអត់ទោសទី1គឺចាប់ផ្ដើមពីលោកអ្នកបងប្អូនហើយនៅខ្ញុំលោកអ្នកបងប្អូនយើងឈឺមែនក៏ប៉ុន្តែដើម្បីជៀសឲ្យជៀសពីជំងឺនេះគឺយើងត្រូវទៅរកគ្រូពេទ្យក៏ណាអើយគ្រូពេទ្យឯងដឹងថាខ្ញុំឈឺដែរមិនក៏មិនចេញពី office មកផ្ទះខ្ញុំមកជួបខ្ញុំលោកគ្រូពេទ្យមានអញ្ចឹងអត់លោកអ្នកមកមានអញ្ចឹងអត់តើគ្រូពេទ្យឯងដឹងថាខ្ញុំឈឺមកមកផ្ទះខ្ញុំមកទៅហៅអ្នកជំងឺទៅខ្វាយអ្នកជំងឺមកគុកគ្រូពេទ្យនៅកន្លែងគ្រូពេទ្យនោះយើងទៅដល់ជួបមកគ្រូពេទ្យសួរថាឈឺអីចាប់ដើមឈឺមកពីពេលណាអូខេថ្ងៃនោះមានបញ្ហាអីមានអញ្ចឹងអត់មានមនុស្សម្នាក់គាត់និយាយថាទេអាគ្រូពេទ្យហ្នឹងគាត់នៅវាសួរឯងវាគិតលួយវាឯងទៀតឯងជាអ្នកឲ្យចម្លើយទៅវាសោះវាគិតលួយវាឯងដែរសួរឈ្មោះអីឈ្មោះអីអូខេទៅវិញហូបទឹកឲ្យបានច្រើនសម្រាប់25ដុល្លារបាទហូបទឹកឲ្យបានច្រើនតិចទៅឲ្យសម្រាប់ឲ្យគិត25ដុល្លារហាគ្រូពេទ្យខ្ញុំជាអ្នកផ្ដល់ចម្លើយឲ្យលោកគ្រូទាំងអស់តាហេតុអីក៏លោកគ្រូគិតលួយពីខ្ញុំត្រឹមត្រូវឲ្យយើងចូលទៅរកព្រះជាម្ចាស់តម្រូវចាប់ដើមពីអស់លោកអ្នកបងប្អូនឲ្យខ្ញុំជាមុនសិននៅរឿងមួយនៅក្នុងព្រះគម្ពីរសញ្ញាចាស់មានមនុស្សម្នាក់គាត់ជាអ្នកដែលប្រកាយធ្វើសង្គ្រាមគ្រប់សមរភូមិដែលគាត់ទៅតែងតែមានជ័យជំនះទាំងអស់ប៉ុន្តែឥឡូវទៅសមរភូមិលែងប្រពន្ធកូននៅផ្ទះក្រុមគ្រួសារអស់លីងយើងគិតមើលស្រាប់មកដល់ភូមិយើងលែងមានភូមិមួយក៏រើភូមិមិនទៅដល់ណាអស់លីងយើងគិតមើលលោកណាបងប្អូនថាស្រាប់នៅក្នុងភូមិណារស់នៅសក់សក់លែងមកវិញអត់ឃើញភូមិមិនដឹងជាគោមិនដឹងជាកវីមិនដឹងជាកូនមិនដឹងជាចៅទៅណាអស់លីងស្រាប់តែអញ្ចឹងអ្នកទេហ៊ានពួកធានអស់ទៅណាប្រពន្ធយើងហើយណាកូនយើងហើយណាទ្រព្យសម្បត្តិយើងអស់លីងអញ្ចឹងទៅមកណែឯងមេខ្ញុំនឹងឯងនាំខ្ញុំទៅធ្វើសង្គ្រាមឥឡូវសម្លាប់អ្នកឯងចោលរំងតោះយកដុំថ្មគប់សម្លាប់អ្នកឯងចោលហ្មងតោះប៉ុន្តែអត្តបទគម្ពីរនេះបាននិយាយចេះថាគឺគាត់មានបញ្ហាដូចយើងដែរចំណែកលោកដាវីតលោកក្របុកច្បល់នៅក្នុងចិត្តខ្លាំងណាស់ដោយសារវាតបប្រមល់មានបញ្ហាអញ្ចឹងស្រាប់តែដល់ភូមិអត់ឃើញផ្ទះសុំទៅអត់ឃើញរបស់របរប្រពន្ធកូនបាត់អស់លីងទៅតែហ៊ានផ្សេងមកច្បាំងហើយរឹបអស់យកទាំងអស់គៀទៅធ្វើជាឆ្លើយសឹកអត់ឃើញអ្នកដែលទៅជាមួយគាត់ខឹងរកខឹងច្បុកច្បល់ត្បិតអ្នកណាត្បិតពួកអ្នកដែលនៅជាមួយលោកគេចង់យកដុំថ្មគប់លោកព្រោះគ្រប់គ្នាមានការឈឺចាប់ក្នុងចិត្តជាខ្លាំងនិយាយមិនឈឺចិត្តមិនសាប់អមមានជ័យជំនះមកពងសុបាយទៅដល់ផ្ទះអស់ទឹកចិត្តលេងខ្ញុំនឹងប្រពន្ធនៅណាផងហ្នឹងនឹងកូននៅណាផងហ្នឹងមិននឹងទ្រព្យសម្បត្តិនៅណាផងហ្នឹងហើយភូមិរបស់យើងធ្លាប់រស់នៅអត់ឃើញផងហ្នឹងឃើញមនុស្សផងហ្នឹងគឺបាក់ទឹកចិត្តអស់លេង
មេគេច្របុកច្របល់ក៏ប៉ុន្តែយើងអានតទៅទៀតដោយសារកូនប្រុសកូនស្រីរបស់គេតែដាវីតបានលើកទឹកចិត្តខ្លួនឯងដោយនៅព្រះយេហូវ៉ាជាព្រះអង្គម្ចាស់របស់លោកវិញលោកដាវីតបានលើកទឹកចិត្តខ្លួនឯងដោយនៅព្រះយេហូវ៉ាដោយនៅព្រះអង្គម្ចាស់ដែលជាព្រះអស់លោកអ្នកបងប្អូនបញ្ហាទាំងអស់វាចាប់ដើមទូចយូរទៅធំទៅធំទៅហើយតម្រូវឲ្យអស់លោកអ្នកបងប្អូនឯងខ្ញុំជាអ្នកដែលយកបញ្ហានេះយកទៅឲ្យព្រះជាម្ចាស់ការអត់ទោសតម្រូវឲ្យអស់លោកអ្នកបងប្អូនឯងខ្ញុំមានទំនាក់ទំនងល្អជាមួយនឹងព្រះជាម្ចាស់ការអត់ទោសវាជួយលោកអ្នកបងប្អូនទេជាងគឺយើងមិនអាចអត់ទោសដល់នរណាម្នាក់ដោយយើងអត់មានទំនាក់ទំនងល្អជាមួយព្រះអង្គដែរយើងឆ្ងល់ថាអូប្របអត់ទោសដល់គេដល់វាពិតមែនពិតជាលំបាកណាស់លោកអ្នកបងប្អូនគ្មានស្រួលទេការដែលគេធ្វើបាបលោកអ្នកបងប្អូនក៏ប៉ុន្តែការដែលយើងមានទំនាក់ទំនងល្អជាមួយព្រះអង្គគឺលោកអ្នកបងប្អូនគឺងាយស្រួលហើយជួនកាលការអត់ទោសលោកអ្នកបងប្អូនគឺយើងចូលទៅកាន់លោកតម្រូវឲ្យលោកអ្នកបងប្អូនខ្ញុំចូលទៅកាន់បញ្ហានឹងតែម្ដងជួនកាលមនុស្សមួយចំនួនដូចខ្ញុំនិយាយពីខាងដើមគឺគាត់ដើរជំវិញបញ្ហានឹងគាត់ដើរជំវិញបញ្ហាដើរប្រាប់គេថាអូមានបញ្ហានៅកន្លែងនេះអូមានភ្លើងឆេះនៅកន្លែងនេះអូដល់ពេលចេះដើរជំវិញអញ្ចឹងទៅភ្លើងហើយបញ្ហានឹងវាចេះតែម៉េចលោកអ្នកបងប្អូនម៉េចវិញបើយើងអត់ពន្លត់ផងនឹងបើយើងអត់ចូលទៅដោះស្រាយផងចេះដើរជំវិញដល់ជុំវិញដល់ប្រាប់គេបញ្ហាម្នាក់នឹងថាអូណិតណែឯងណែម្នាក់នឹងថាអូមិញណែឯងគេមើងងាយអញ្ចឹងម្នាក់នឹងថាអូមិនសមសោះអ្នកហ្នឹងអត់សមសោះដល់យូរយូរទៅបាក់ទឹកចិត្តខ្លាំងមែនទែនហើយបញ្ហានោះចិត្តទៅធំឡើងធំឡើងធំឡើងពិតជាពិបាកដោះស្រាយក៏ប៉ុន្តែលោកអ្នកបងប្អូនខ្ញុំត្រូវចូលទៅកាន់បញ្ហាហើយដោះស្រាយបញ្ហាដោយខ្លួនឯងគឺលើកទឹកចិត្តដោយខ្លួនឯងពន្លត់ភ្លើងនេះដោយខ្លួនឯងអេមែនព្រះអង្គអាចជួយលោកអ្នកបងប្អូនឲ្យធ្វើបានចំណុចទី2ការអត់ទោសគឺវាជាព្រះបញ្ជាឬក៏ការបង្គាប់ដែលមកពីព្រះអង្គអូលោកគ្រូខ្ញុំមិនដឹងណាហ្នឹងស្មានតើនៅវិហារគេប្រាប់តើយើងជាអ្នកខ្លះគេថាចូលយេស៊ូណាអ្នកចូលយេស៊ូអ្នកជឿព្រះយេស៊ូគេត្រូវតើអត់ទោសអញ្ចឹងទៅបាទអត់ទេកូឡូសជំពូក3ខ13ត្រូវចេះទ្រាំទ្រគ្នាទៅវិញទៅមកហើយប្រសិនបើបងប្អូនណាម្នាក់មានរឿងអ្វីមួយជាមួយនឹងម្នាក់ទៀតនោះត្រូវតែអត់ទោសឲ្យគ្នាទៅវិញទៅមកព្រះម្ចាស់បានអត់ទោសដល់បងប្អូនយ៉ាងណាចូលអត់ទោសឲ្យគ្នាទៅវិញទៅមកយ៉ាងនោះដែរព្រះអង្គអត់ទោសឲ្យអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំយ៉ាងណាពាក្យថាចូលបានន័យថាម៉េចអស់លោកអ្នកបងប្អូនចូលបានន័យថាម៉េចគឺបង្គាប់ត្រូវតែចូលជាការបង្គាប់ដល់មកពីព្រះអង្គថាតម្រូវឲ្យអត់ទោសដល់អ្នកដទៃទៀតហេតុអីការអត់ទោសគឺជាការមួយដែលយើងដកយកបញ្ហានោះចេញពីជីវិតរបស់យើងដោយមានជំនួយដល់មកពីព្រះអង្គយើងជ្រើសរើសអត់ទោសគឺព្រះអង្គមិនមែនស្នើសុំយើងទេព្រះអង្គតម្រូវឲ្យវាឈឺណាស់លោកអ្នកបងប្អូននៅពេលដែលយើងគិតថាអ្នកនោះដែលធ្វើបាបយើងហើយយើងអត់ទោសឲ្យគាត់វាពិតជាឈឺក៏ប៉ុន្តែជ្រើសរើសអត់ទោសឲ្យគាត់ព្រះអង្គជ្រើសរើសអត់ទោសឲ្យលោកអ្នកបងប្អូនហើយខ្ញុំដោយខ្ញុំនិយាយថាមិនយុត្តិធម៌ទេនៅលើលោកនេះខ្ញុំដែលជាមនុស្សអាក្រក់អញ្ចឹងសោះព្រះអង្គមិនអត់ទោសឲ្យខ្ញុំទៅវិញទេចំណុចទី3ដើម្បីឲ្យកាន់តែជាជីវិតនៃកាន់តែប្រសើរឡើងជឿរឹះអត់ទោសមួយទៀតការអត់ទោសអនុញ្ញាតឲ្យព្រះអង្គជាអ្នកកាត់ក្តីជំនួសលោកអ្នកបងប្អូនឯងខ្ញុំជាជាងលោកអ្នកបងប្អូនខ្ញុំជាអ្នកកាត់ក្តី
ធ្វើជាចៅក្រមដើម្បីកាត់ក្តីកាត់ក្តីដោយខ្ញុំជាមនុស្សធម្មតាអស់លោកអ្នកបងប្អូនគឺមិនល្អទេខ្ញុំពេលមួយខ្ញុំជិះម៉ូតូខ្ញុំកាលនោះមិនទាន់ជឿព្រះអង្គនៅខ្លាំងនៅឡើយទេមានអ្នកផ្ទះក្បែរខាងខ្ញុំម្នាក់គេផ្ញើមួកឲ្យបងប្អូនគេមកពីសហរដ្ឋអាមេរិកមួកនោះវាម៉ាកហៅថា Camel Camel ណា Camel ណាមួកនោះវានៅកំឡោះនៅលាវពាក់មួកបារ៉េនោះវាគ្រាន់បើដែរបាទជាងខ្ញុំជិះម៉ូតូអា Charlie ហើយជិះម៉ូតូ Charlie ឲ្យវាហើយខ្ញុំដូចថាយើងមានខ្លួនគិតថាមួកនោះល្អពាក់ចង់ឲ្យលុយនោះស្អាប់បើជិះជើងងាកជិះជើងងាកជិះងាកចឹងអាផាយគេមកក្រោយគេចាប់អារម្មណ៍ស្រាប់តែមានចោមួយមកលួចមួកខ្ញុំយកទៅបាត់ខ្ញុំស្ដាយមួកស្ដាយតែហើយខ្ញុំថាថ្ងៃហ្នឹងបើអញមានកំភ្លើងអញបាញ់អានឹងចោលងាប់អស់ហ្មងគ្មានសល់មួយទេខ្ញុំគិតយ៉ាងថាមួកស្ដាយអើយស្ដាយមួកបាទបាទខ្ញុំចង់កាត់ទោសដោយខ្លួនឯងនេះជារបៀបរបស់ខ្ញុំក្រោយមកចោលលួចម៉ូតូខ្ញុំទៅអីខ្ញុំមានអារម្មណ៍ថាតែមានកំភ្លើងដើរបាញ់ចោលអស់ហ្មងបាទនេះជាការគិតរបស់មនុស្សក៏ប៉ុន្តែក្រោយមកគឺនៅពេលដែលខ្ញុំស្គាល់ព្រះអង្គគឺចោលអត់ដឹងនៅអ្វីដែលចោលធ្វើទេគឺក៏អត់ដឹងចឹងទុកឲ្យព្រះអង្គជាអ្នកកាត់ទោសជំនួសគេបងប្អូនជាទីស្រឡាញ់ហើយមិនត្រូវសងសឹកដោយខ្លួនឯងឡើយគឺទុកឲ្យព្រះអង្គម្ចាស់សម្ដែងព្រះពិរោធចំពោះគេវិញសម្ដែងព្រះពរុតមិនអធិដ្ឋានព្រះអង្គហើយទុំគុំធ្វើអីអ្នកនឹងមិនកើតទេសូមឲ្យអ្នកនឹងខ្យល់គោងាប់ទាំងអស់គ្នាទៅមកព្រះអង្គឲ្យទុំគុំធ្វើអ្នកនឹងឲ្យមិនកើតទេសូមឲ្យទៅនឹងផ្ទះបាញ់ត្រូវក្របអីចឹងណាអានឹងអត់ចឹងទេមិនអធិដ្ឋានចឹងទេអស់លោកអ្នកបងប្អូនបាទទុកឲ្យព្រះអង្គសូមឲ្យព្រះអង្គបានចាត់ចែងទៅតាមរបៀបរបស់ព្រះអង្គបាទគឺទុកឲ្យព្រះអង្គម្ចាស់សម្ដែងព្រះពរុតចំពោះគេវិញតែបាត់មានចាញ់ទុកមកថាព្រះអង្គម្ចាស់មានព្រះបន្ទូលថាការសងសឹកស្រេចទៅលើយើងគឺយើងទេតើដែលនឹងតបទៅគេផ្ទុយទៅវិញប្រសិនបើខ្មាំងសត្រូវអ្នកឃ្លានចូលយកម្ហូបឲ្យគេបរិភោគទៅប្រសិនបើគេស្រេចទឹកឲ្យគេផឹកផងយកទឹកឲ្យគេផឹកផងធ្វើដូច្នេះប្រៀបបីដូចជាប្រមូលរងើកភ្លើងដាក់លើក្បាលគេមិនត្រូវចាញ់ការអាក្រក់ឡើយតែទៅឈ្នះការអាក្រក់ដោយអំពើល្អវិញលោកអ្នកបងប្អូនជួនកាលយើងច្រឡំដាក់ទុះមនុស្សស្កលទោះមនុស្សកាលណាយើងដាក់ទោះគេឧបមាថាលោកគ្រូជេសិនដល់នោះបាទសម្រាប់ខ្ញុំស្កលទោះគ្រូជេសិនហ្នឹងគ្រូជេសិនអាក្រក់អាគាត់ហ្នឹងគ្រូជេសិនណាចេះអូគ្រូជេសិនហ្នឹងចោះដាក់ស្កលទោះយូរទៅសួរថាម៉េចកាលណាដាក់ទោះគាត់យូរទៅខ្ញុំអត់ហ៊ានទៅដើរទៅក្បែរគាត់ទេមានអារម្មណ៍ថាពួកចិត្តព្រួញចេះបាញ់ទៅណាបាញ់ទៅវាមានរនាំងមួយធ្វើឲ្យខ្ញុំនឹងគាត់ហ្នឹងគឺអត់អាចមានទំនាក់ទំនងល្អមួយគ្នាទេចង់ជួបនិយាយមួយគ្រូជេសិនអូទីគាត់ដឹងថ្ងៃមុនខ្ញុំនិយាយដើមគាត់ទៅចង់ជួបមួយគ្រូជេសិនតើអូខ្ញុំអត់អាចជួបបានទេព្រោះអីតិចណាគេប្រាប់រឿងស្អីមួយដែលខ្ញុំមកស្កល់ទោះគាត់ដោយរបៀបណាមួយជួបអត់បានដោយសារអីដោយសារតែខ្ញុំបានស្កល់ទោះកល់ទោះគាត់ចឹងទុកឲ្យព្រះអង្គជាអ្នកធ្វើការនឹងអស់លោកអ្នកបងប្អូនគឺព្រះអង្គគឺជាព្រះដ៏ល្អគឺព្រះអង្គទ្រង់យុត្តិធម៌របៀបរបស់ព្រះអង្គសំទោសយុត្តិធម៌ខ្ញុំអត់ចង់ឃើញពាក្យយុត្តិធម៌ច្រឡំយើងនិយាយកន្លែងហ្នឹងគឺព្រះអង្គមានព្រះហឫទ័យមេត្តាករុណាដ៏លើសលប់សម្រាប់មនុស្សមែនទេចឹងគឺការអត់អន់ទោសគឺជាការដែលព្យាបាលនៅដួងចិត្តដែលបាក់បែកចំណុចទី4ការដែលអត់អន់ទោសដល់នរណាម្នាក់គឺជាកដូសម្រាប់ខ្លួនឯងផងហើយក៏សម្រាប់អ្នកដទៃផងគឺជាកដូអស់លោកអ្នកបងប្អូន
នៅក្នុងលូកាជំពូកទី6ខទី37កុំថ្កល់ទោសអ្នកដទៃឲ្យសោះវ៉ាព្រះបន្ទូលព្រះអង្គថាកុំថ្កល់ទោសអ្នកដទៃឲ្យសោះនោះព្រះម្ចាស់ក៏មិនថ្កល់ទោសអ្នករាល់គ្នាដែរកុំថ្កល់ទោសអ្នកដទៃឲ្យសោះម្ដងទៀតនោះព្រះម្ចាស់ក៏មិនថ្កល់ទោសអ្នកដែរដែលត្រូវលើកលែងទោសឲ្យអ្នកដទៃនោះព្រះម្ចាស់គឺលើកលែងទោសដល់អ្នករាល់គ្នាដែរអស់លោកអ្នកបងប្អូនមនុស្សដែលត្រូវលោកអ្នកបងប្អូនត្រូវអត់ទោសឲ្យមុនគេគឺលោកអ្នកបងប្អូនខ្លួនឯងមែនទេអត់ទោសឲ្យខ្លួនឯងជាមុនសិនជួនកាលយើងដាក់ទោសខ្លួនឯងខ្លាំងពេកយើងប្រមាថខ្លួនឯងច្រើនពេកគឺដាក់ទោសឲ្យខ្លួនឯងព្រះអង្គសូមអត់ទោសឲ្យមារាខ្លួនឯងសូមកុំឲ្យគាត់ដាក់ទោសខ្លួនឯងធ្ងន់ពេកគឺជាកដោមារាត្រូវតែទទួលនូវការអត់ទោសពីខ្លួនឯងទទួលការអត់ទោសពីព្រះអង្គអញ្ចឹងនៅពេលដែលលោកអ្នកបងប្អូនអត់ទោសឲ្យខ្លួនឯងគឺស្រួលសម្រាប់លោកអ្នកបងប្អូនចេះអត់ទោសដល់អ្នកដទៃទៀតអញ្ចឹងគឺវាឈឺចាប់ហើយលោកអ្នកបងប្អូនក៏ប៉ុន្តែលោកអ្នកបងប្អូននេះគឺជាការមួយដែលយើងធ្វើគឺបានប្រយោជន៍សម្រាប់ខ្លួនឯងផងហើយបានផលប្រយោជន៍សម្រាប់អ្នកដទៃផងហើយនាំឲ្យមានការផ្សះផ្សាកើតឡើងរវាងអស់លោកអ្នកបងប្អូនហើយនឹងព្រះអង្គជាមួយអ្នកដទៃអញ្ចឹងគឺទាំងអស់លោកអ្នកបងប្អូនគឺការអត់ទោសគឺចាប់ផ្ដើមដោយលោកអ្នកបងប្អូនអត់ទោសដោយខ្លួនឯងហើយចាប់ផ្ដើមគិតសាជាថ្មីនៅពេលអត់ទោសគេហើយចាប់ផ្ដើមគិតសាជាថ្មីចាប់ផ្ដើមបង្កើតពិភពលោកថ្មីនៅក្នុងចិត្តគំនិតរបស់យើងការបង្កើតថ្មីនោះគឺថាខ្ញុំនឹងជ្រើសរើសរស់នៅក្នុងជីវិតខ្ញុំដោយអត់ទោសឲ្យគេខ្ញុំនឹងជ្រើសរើសនៅក្នុងជីវិតខ្ញុំដោយប្រើជំនឿទៅលើព្រះអង្គខ្ញុំនឹងជ្រើសរើសរស់នៅក្នុងជីវិតខ្ញុំដែលពឹងអាងទៅលើសេចក្តីសង្ឃឹមនៅក្នុងព្រះជាអម្ចាស់ខ្ញុំនឹងជ្រើសរើសរស់នៅក្នុងជីវិតខ្ញុំដែលពឹងអាងទៅលើព្រះគុណនិងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់ពេលអញ្ចឹងគឺយើងទទួលបានសេចក្តីស្រឡាញ់យើងទទួលបានជំនឿយើងទទួលបានសង្ឃឹមថាអូគេចោទយើងអញ្ចឹងតើកុំមិនទេយើងអត់ជឿតាមពាក្យគេនឹងទេយើងជឿតាមព្រះអង្គថាមិនថាខ្ញុំធ្វើមិនកើតក៏មិនខ្ញុំធ្វើអត់កើតមិនទេប៉ុន្តែព្រះអង្គជួយខ្ញុំធ្វើកើតខ្ញុំមិនសូវមានប្រាជ្ញាមែនគេចោទខ្ញុំថាខ្ញុំល្ងង់មែនក៏ប៉ុន្តែខ្ញុំនឹងអត់ទោសឲ្យខ្ញុំហើយខ្ញុំមានសេចក្តីសង្ឃឹមទុកចិត្តលើព្រះអង្គថាព្រះអង្គនឹងជួយខ្ញុំនៅពេលដែលខ្ញុំត្រូវការព្រះអង្គមានសេចក្តីស្រឡាញ់ចំពោះខ្ញុំចំណុចទី5ដើម្បីអត់ទោសដើម្បីជួយឲ្យលោកអ្នកមនចេះត្រប្រសាឡើងនៅក្នុងជីវិតគឺអត់ទោសគឺអត់មានការអត់ទោសនេះគឺអត់មានលក្ខខណ្ឌទេថាអូលោកគ្រូអើយអ្នកហ្នឹងគាត់ធ្វើធ្ងន់ពេកចំពោះខ្ញុំហើយវាមិនស័កសមអត់ស័កសមទេលោកអ្នកបងប្អូនពិតជាមិនស័កសមក៏ប៉ុន្តែអត្តបទគម្ពីរបានចែងថាការអត់ទោសគឺអត់មានលក្ខខណ្ឌទេចាំទោសនឹងទូចបានអត់ទោសឲ្យបានអត់ទេគឺអត់មានលក្ខខណ្ឌតតែសោះលូកា 23:34 ព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាអោព្រះបិតាអើយសូមព្រះអង្គបានអត់ទោសឲ្យគេទាំងនោះផងទាំងនេះផងត្បិតគេមិនដឹងថាគេកំពុងធ្វើអ្វីឡើយគេយកសម្លៀកបំពាក់របស់ព្រះអង្គមកចាប់ឆ្នោតចែកគ្នាអ្នកណាជាអ្នកព្យាបាលកូនពួកគេគឺព្រះយេស៊ូវគ្រីស្ទអ្នកណាជាអ្នកឲ្យគេមានមហូបហូបនៅពេលគេគ្មានមហូបសោះគឺព្រះយេស៊ូវគ្រីស្ទភ្នែករបស់គេពីមុនមកខ្វាក់ប៉ុន្តែព្រះអង្គធ្វើឲ្យគេបានមើលឃើញវិញគឺអ្នកណាព្រះយេស៊ូវគ្រីស្ទអ្នកណាដែលពីមុនមកអត់មានឱកាសឮថាចម្រៀងនៅក្នុងពិភពលោកគេច្រៀងមិនគេនិយាយមិនគឺព្រះអង្គបានប្រោះឲ្យគេបានឮបានជាបានឮឡើងវិញគឺព្រះយេស៊ូវគ្រីស្ទក៏ប៉ុន្តែគឺគេនឹងអាចជាអ្នកស្រែកថាឆ្កាងវាទៅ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 អស់លោកអ្នកបងប្អូនគឺនៅថ្ងៃនោះគឺគេបានឆ្កាងមែនក៏ប៉ុន្តែគឺព្រះយេស៊ូវគ្រីស្ទបានជ្រើសរើស
ថាសូមព្រះបិតាបានអត់ទោសដល់គេការអត់ទោសគឺมันមានលក្ខណ្ឌទេអស់លោកអ្នកបងប្អូនមែនណាសូមកុំចាំថាចាំមានអារម្មណ៍ល្អបន្តិចទៅគ្រូអើយមើលតើយូរទៅពេលវេលាវាជួយខ្ញុំលឹកលឹកឆ្លប់ដូចគេនិយាយណាពេលវេលានឹងព្យាបាលយើងមិនជាទេពេលវេលានឹងខ្លាយទៅជាតប៉ែបាទមែនដែរបាទមែនខ្លាយទៅជាតប៉ែចេះទុកទៅទុកទៅទៅវាទៅជាតប៉ែបាទអត់អត់អត់ត្រូវធ្វើចឹងអត់អត់ឲ្យពេលវេលាព្យាបាលទេគឺយើងជឿរើសអត់ទោសឲ្យគាត់កុំចាំមានឱកាសចាំអត់ទោសចាំមានអារម្មណ៍ល្អចាំអត់ទោសអត់ទេគឺតន់អត់មានអារម្មណ៍ល្អនឹងអត់ទោសហើយដើម្បីមានអារម្មណ៍ល្អអេមែនបាទហាឡេលូយ៉ាគឺជឿរើសអត់ទោសចំណុចទី6ជាចំណុចចុងក្រោយការអត់ទោសគឺវាមានដំណាក់កាលរបស់វាសូមមើលមើលទៅរូបភាពរបស់យើងនៅពេលយើងអត់ទោសឲ្យមនុស្សម្នាក់គឺយើងចាប់ផ្ដើមដកព្រួយមួយនឹងចេញអត់ទោសឲ្យមនុស្សម្នាក់ទៀតគឺព្រួយនឹងចាប់ផ្ដើមដកចេញអត់ទោសឲ្យមនុស្សម្នាក់ទៀតគឺព្រួយនឹងចាប់ផ្ដើមដកចេញសំទុកប៉ុណ្ណឹងសិនព្រោះពីមុនមកការដែលអត់ទោសជីវិតយើងមានបន្ទុកធ្ងន់ណាស់មានបញ្ហាច្រើនមែនទែនទៅណាមកណាយើងបៀមជាមួយនឹងបញ្ហាជាមួយនឹងព្រួយជាមួយនឹងអីទៅណាមកណាអត់ស្រួលសោះប៉ុន្តែអត់ទោសមួយដកមួយទៀតដកមួយទៀតទៅអត់ទោសមួយទៀតហើយយើងអត់ទោសមួយទៀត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 ថាដល់ពេលគេផ្លេចកន្លែងទៅហ្នឹងបាទអត់ទោសមួយទៀតគឺឡើយមានស្អីគឺមានសេរីភាពយើងអាចហោះហើរបានតែម្ដងអេមែនហាឡេលូយ៉ាហាឡេលូយ៉ាអស់លោកអ្នកបងប្អូនសូមចាំគឺត្រូវត្រូវការពេលវេលាដើម្បីឲ្យយើងបានជាសះស្បើយតាមរយៈការអត់ទោសរបស់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំសូមចាំថាមាន3ចំណុចដែលខ្ញុំចង់និយាយដែលខ្ញុំប្រាប់លោកអ្នកបងប្អូនគឺទី1តែងតែគិតថាខ្ញុំនឹងជ្រើសរើសអត់ទោសទី2តែងតែចាំថាខ្ញុំនឹងជ្រើសរើសផ្សះផ្សាជាមួយអ្នកដែលប្រព្រឹត្តអំពើបាបទាស់ជាមួយនឹងខ្ញុំចំណុចទី3តែងតែគិតថាខ្ញុំត្រូវតែស្ដារទំនាក់ទំនងឡើងវិញអស់លោកអ្នកបងប្អូនក្នុងនាមជាអ្នកដើរតាមព្រះយេស៊ូវគ្រីស្ទសូមអស់លោកអ្នកបងប្អូនគិតយ៉ាងដូចនេះយើងមិនអាចអនុញ្ញាតឲ្យរស់នៅក្នុងជីវិតមួយដែលមិនងាយនឹងអត់ទោសបានទេជួនកាលក៏កើតមានដល់គ្រីស្ទបរិស័ទយើងដែរដោយសារការឈឺចាប់នឹងធ្ងន់ធ្ងរពេកឬមួយក៏ការដោយសារការយល់ច្រឡំមួយចំនួននឹងបានយល់ច្រឡំដល់យើងក៏ប៉ុន្តែបើសិនយើងទុកការមិនអត់ទោសនៅក្នុងជីវិតរបស់យើងប្រៀបបីដូចជាព្រះអង្គបានបង្កើតយើងមកជាសត្វឥន្ទ្រីក៏ប៉ុន្តែយើងរស់នៅដូចជាសត្វកូនចាបមួយដល់ទូចឹងមែនឥន្ទ្រីប៉ុណ្ណាហើយហោះហើរបានឆ្ងាយប៉ុន្តែយើងយល់ថាអូអត់ទៅរួចឥន្ទ្រីទេគេហៅខ្ញុំថាឥន្ទ្រីឯងមានមៀតប៉ុណ្ណាប៉ុន្តែខ្ញុំកូនចាបតាបាទបាទជួនកាលដោយសារអត់ទោសអត់ទោសវានៅជាបញ្ហានៅជាមួយនឹងប៉ុន្តែមួយទៀតដូចជាប្រងបានបង្កើតយើងជាតោជា king of the អីគេគេចូលនិយាយថាម៉េចគេចូលចិត្តថាម៉េចជា king of the អីគេបាទបាទជា the king of the jungle ណាជាស្ដេចនៅក្នុងព្រៃមួយក្នុងមូលហ្នឹងប៉ុន្តែយើងធ្វើជាកូនឆ្កែមួយដល់ទូចទៅជាកូនឆ្កែមួយទូចយកឃើញកូនឆ្កែគេចាំទូចហ្នឹង
ទូចមែនតើរត់ត្រឹកត្រឹកត្រឹកសឹងធំយើងកដោបន្តិចបើចំឆ្កែប៉ុណ្ណឹងចំទៅអីខ្ញុំពួកខ្ញុំវិញចំឆ្កែធំធំដើម្បីមានចោមានអីមកឆ្កែនឹងខំណាស់ចំឆ្កែទូចទូចអញ្ចឹងវារៀងដូចជាប៉ុណ្ណេះការយល់ឃើញផ្សេងផ្សេងគ្នាអញ្ចឹងណាប្រងបង្កើតយើងមកជាឥន្ទ្រីបើយើងអត់ទោសអត់ទោសឲ្យមនុស្សយើងរស់នៅដូចជាកូនចាប់មួយដល់ទូចប្រងបង្កើតយើងជាសត្វតាប៉ុន្តែយើងរស់នៅដូចជាកូនចាប់អសំទោសកូនឆ្កែមួយដល់ទូចប្រងបង្កើតយើងមកអស់ចាមជាមនុស្សដែលពូកែជាអ្នកដែលមានជ័យជំនះលើអ្នកមានជ័យជំនះទៅទៀតក៏ប៉ុន្តែជាអ្នកដែលខ្លាចគ្រាន់តែស្លឹកឈើឈូសពីដើមស្វាយក៏រត់ដែរបាទហើយក្មួយខ្ញុំមួយនៅនឹងគាត់ធ្លាប់មានបទពិសោធន៍ហ្នឹងគាត់ទៅគាត់អត់ទាន់ស្គាល់ព្រះអង្គគាត់ស្លឹកឈើឬស្វាយទៀតគាត់ទៅជ្រុះមករឹករត់ប្រូចថាខ្មាច់លងបាទអឺពួកឯងព្រះអង្គបង្កើតយើងមកជាអ្នកដែលមានជ័យជំនះប៉ុន្តែយើងរស់នៅជាអ្នកដែលខ្លាចដូចស្អីដូចស្អីអាបញ្ហានៅជាប់ជាមួយយើងច្រើនពេកលោកអ្នកបងប្អូនព្រួយនឹងនៅជាប់មួយយើងច្រើនពេកអត់បានដកចេញប៉ុន្តែនៅពេលយើងបានដកចេញអស់ពេលនោះយើងឃើញនឹងអត្តសញ្ញាណរបស់យើងបានពិតប្រាកដអូតាមពិតពីមុនមកយើងរស់នៅជាចាបយូរហើយហ្នឹងជាកូនចាបយូរហ្នឹងតាមពិតឥឡូវយើងមានសេរីភាពហើយណាយើងអាចហើបបានហើយយើងជាសត្វឥន្ទ្រីតាអូពីមុនមកយើងធ្លាប់រស់នៅមានមៀតប៉ុណ្ណាប៉ុណ្ណីមុខមាត់ជាតោប៉ុន្តែរស់នៅដូចកូនឆ្កែទូចមួយហ្នឹងតើអូអត់ទេយើងជាស្ដេចរបស់ព្រៃទាំងមូលហ្នឹងតាអស់លោកអ្នកបងប្អូនគឺដល់ពេលថ្ងៃនេះសូមក្រោកឈរទាំងអស់គ្នា Hallelujah ដល់ពេលសម្រាប់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំយើងនិយាយថាទេរស់នៅបែបកូនចាបដ៏តូចមានមៀតប៉ុណ្ណឹងហើយយើងត្រូវរស់នៅដូចជាសត្វឥន្ទ្រីរស់នៅបែបរបៀបនឹងបានគឺដល់ចេះអត់អន់ទោសដល់អ្នកដទៃទៀតចាប់ផ្ដើមពីអស់លោកអ្នកបងប្អូនមានមៀតប៉ុណ្ណាប៉ុណ្ណីមុខមាត់ដូចជាសត្វតោក៏ប៉ុន្តែការគិតដូចជាកូនឆ្កែមួយដ៏ទូចអត់អាចធ្វើអញ្ចឹងបានទេយើងត្រូវតែស្គាល់នៅអត្តសញ្ញាណដ៏ពិតអស់លោកអ្នកបងប្អូនដល់ថ្ងៃដល់ពេលវេលាដែលប្រងលើកលោកអ្នកបងប្អូនឡើងទៅកម្រិតថ្មីហើយពីថ្ងៃនេះតទៅសូមកុំអោយណាកុំនុំកុំគួនណាមួយខំក្រាបលោកអ្នកបងប្អូនទុកដូចខ្ញុំបានដាក់បង្ហាញរូបភាពនឹងគឺនៅជាប់ជាមួយលោកអ្នកបងប្អូនវាមិនធ្វើឲ្យលោកអ្នកបងប្អូនមានសេរីភាពទេទៅណាមកណាតែងតែនឹកគិតពីរឿងនឹងតហូតក៏ប៉ុន្តែបើសិនយើងដកអស់ពីជីវិតរបស់យើងយើងស្រួលខ្លួនតើលោកអ្នកបងប្អូនយើងគេងក៏ស្រួលយើងដើរហើរទៅណាមកណាក៏ស្រួលព្រោះឲ្យវាអត់នៅជាប់នៅក្នុងដួងចិត្តរបស់យើងឈឺចាប់ពេក Hallelujah ដល់ពេលលោកអ្នកបងប្អូនត្រូវចាប់ដ้ามចំណាយពេលមួយព្រះអង្គបន្តិចតោះ Hallelujah Hallelujah ត្រូវតែជ្រើសរើសទោះជាខាតអីក៏ដោយត្រូវជ្រើសចូលទៅរកព្រះអង្គ HallelujahHallelujah ធ្វើជាមនុស្សដែលចូលទៅរកព្រះអង្គសូមឲ្យព្រះអង្គជួយយើងថាព្រះអង្គជួយទូបង្គំអាការចង់អត់ទោសឲ្យគេនឹងវាពិបាកណាស់ក៏ប៉ុន្តែទូបង្គំដឹងថាទូបង្គំត្រូវទទួលបាននូវការព្យាបាលចង់បានជាពីព្រះអង្គសូមឲ្យព្រះអង្គជួយឲ្យទូបង្គំមិនអត់ទោសលោកអ្នកបងប្អូនមួយទៀតធ្វើជាមនុស្សដែលពេញវ័យនៅក្នុងព្រះអង្គកុំធ្វើជាមនុស្សដែលកុមារនៅក្នុងជំនឿអីទៀតអីព្រោះឯកុមារនៅក្នុងជំនឿវាមិនធ្វើឲ្យយើងរីកចម្រើនឡើងទៅកម្រិតថ្មីទេធ្វើជាមនុស្សដែលពេញវ័យមនុស្សពេញវ័យអាចញ៉ាំសាច់គោបានអាចញ៉ាំបន្លែបានចឹងធ្វើជាមនុស្សពេញវ័យដែលនៅក្នុងព្រះអង្គ Hallelujah
កាន់តែពេញវ័យអរិយសត្វតាំងវាយលោកអ្នកបងកាន់តែលេចឈ្នះដោយសារតែលោកអ្នកបងជាអ្នកដែលមានកម្លាំងខ្លាំងជាងកុំធ្វើជាមនុស្សដែលងាយនឹងបក់ទៅតាមខ្យល់ងាយនឹងបក់តាមពាក្យដែលគេនិយាយគេបញ្ឆោតចិត្តលោកអ្នកបងប្អូនក៏ប៉ុន្តែសូមឲ្យថ្ងៃនេះជាថ្ងៃដែលថាអត់ទេថ្ងៃនេះម៉ោងនេះខ្ញុំត្រូវតែជ្រើសរើសថ្ងៃនេះខ្ញុំត្រូវតែជ្រើសរើសថ្ងៃស្អែកខ្ញុំត្រូវតែជ្រើសរើសសប្តាហ៍ក្រោយខ្ញុំត្រូវជ្រើសរើសទោះបីអ្នកណាធ្វើបាបធ្វើទុកបុកម្នេញដល់ខ្ញុំយ៉ាងណាក៏ដោយខ្ញុំនឹងជ្រើសរើសអត់ទោសដល់គាត់ដើម្បីឲ្យខ្ញុំទទួលបាននូវការព្យាបាលជាសះស្បើយទាំងស្រុងដើម្បីឲ្យខ្ញុំមានសេរីភាពដើម្បីឲ្យខ្ញុំអាចហោះហើរឡើងដូចជាសត្វឥន្ទ្រីខ្ញុំនឹងមិនដូចជាសត្វចាបទៀតទេ Hallelujah តោះចំណាយពេលអធិដ្ឋាន Hallelujah Hallelujah លោកអ្នកបងគិតតិចមើលតិចមានអ្នកណាម្នាក់ Hallelujahប្រហែលជាអ្នកនៅក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនដែរមើលតើឪពុកម្ដាយរបស់លោកអ្នកបងប្អូនប្តីប្រពន្ធរបស់លោកអ្នកបងប្អូនកូនចៅរបស់លោកអ្នកបងប្អូនអ្នកដែលជួយយើងច្រើនជាងគេគឺពួកគាត់នឹងតើក៏ប៉ុន្តែអ្នកដែលឆ្លោះមួយយើងច្រើនជាងគេក៏ពួកគាត់នឹងដែរតោះហាឡេលូយ៉ាសូមប្រងមិនអត់ទោសហាឡេលូយ៉ាសូមឲ្យប្រងមិនជាបាលដួងចិត្តទាំងអស់នេះហាឡេលូយ៉ាដួងចិត្តដែលឈឺចាប់ដួងចិត្តដែលបាក់បែកប្រងហើយនឹងមិនមានអ្នកណាម្នាក់ជាសត្រូវរបស់ទូព្រះបង្គំឡើយហាឡេលូយ៉ាហាឡេលូយ៉ាប្រងហើយប្រងមិនដែលចិត្តទុកអ្នកណាម្នាក់នៅលើផែនដីនេះជាសត្រូវរបស់ព្រះអង្គក្រៅពីមានសាតាំងឡើយហាឡេលូយ៉ាកុំឲ្យទូបង្គំរាប់មនុស្សណាជាសត្រូវរបស់ទូបង្គំឡើយហាឡេលូយ៉ាកុំបដិសេធឲ្យទូបង្គំរាប់មនុស្សហាឡេលូយ៉ាថាជាអ្នកដែលផ្ដល់គុណតម្លៃដល់ជីវិតរបស់យើងជាអ្នកដែលជួយយើងសូមព្យាបាលកន្លែងដែលបាក់បែកព្យាបាលកន្លែងដែលឈឺចាប់ប្រងហើយសូមស្ដារឡើងវិញប្រងហាឡេលូយ៉ាប្រងទូបង្គំសូមអរគុណប្រងទូបង្គំប្រកាសថាពីថ្ងៃនេះតទៅកូនប្រុសកូនស្រីរបស់ប្រងនឹងហើរឡើងដូចជាសត្វឥន្ទ្រីហាឡេលូយ៉ាគាត់ជាក្បាលគេគាត់មិនមែនជាកន្ទុយគេទេគាត់ជាអ្នកចែកឲ្យគេគាត់មិនមែនជាអ្នកទៅខ្ចីពីគេឡើយប្រងឲ្យទូបង្គំសូមអរគុណប្រងសូមព្រះអង្គផ្ដល់ពរផ្ដល់ចំហល្អដល់គាត់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនហាឡេលូយ៉ា